របៀបទូទាត់វិក័យប័ត្រស្ថានីយ៍ទឹកស្អាតសាយហុងតាមប្រព័ន្ធ ACLEDA Internet សម្រាប់គណនីឯកតជនដំបូងសូមបើក website ACLEDA រួចចូលទៅកាន់មេនុយ ACLEDA Internet ហើយជ្រើសរើសគណនីឯកតជន បញ្ចូលឈ្មោះអ្នកប្រើប្រាស់និងលេខសម្ងាត់ចុចលើប៊ូតុងចូលប្រព័ន្ធបញ្ចូលលេខ web token របស់លោកអ្នករួចចុចលើប៊ូតុងផ្ទៀងផ្ទាត់ចូលទៅកាន់មេនុយទូទាត់វិក័យប័ត្រចុចលើមេនុយវិក័យប័ត្រទឹក ជ្រើសរើសស្ថានីយ៍ទឹកស្អាតសាយហុងជ្រើសរើសគណនីកាត់ប្រាក់ចេញ បញ្ចូលលេខសម្គាល់អ្នកប្រើប្រាស់ទឹកប្រាក់ក្នុងវិក័យប័ត្រដែលត្រូវបង់និងបង្ហាញដោយស្វ័យប្រវត្តិរួចចុចប៊ូតុងដាក់ស្នើទៀងទាត់ព័ត៌មានឡើងវិញរួចចុចលើប៊ូតុងបញ្ជាក់បញ្ចូលលេខសម្ងាត់ពី web token របស់លោកអ្នករួចចុចលើប៊ូតុងផ្ទៀងផ្ទាត់ជាការស្រេចការទូទាត់វិក័យប័ត្រស្ថានីយ៍ទឹកស្អាតសាយហុងតាមប្រព័ន្ធ ACLEDA Internet សម្រាប់គណនីឯកតជនរួចរាល់ហើយសូមអរគុណ។ អេស៊ីលីដាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត។